ស្វាគមន៍មកកាន់ Channel សុខហេងរីដឺរកឃើញក្រុមទី3ដែលធានាបានទៅលេង World Cup នៅកាតាក្រុមបាតតជម្រើសជាតិប្រេស៊ីលខ្លាចជាក្រុមទី3បន្ទាប់ពីអាឡម៉ង់និងដាណាម៉ាដែលធានាកៅអីឡើងទៅកាន់ជុំប្រដាច់ប្រត FIFA World Cup 2022តាមរយៈការប្រកួតវគ្គជម្រុះបន្ទាប់ពី Lucas Spagheta រកគ្រាប់បាល់ជាជំនះតែមួយគ្រាប់គត់ក្នុងការប្រកួតទៅនឹងកូឡុំប៊ីដែលបញ្ចប់ក្នុងលទ្ធផល 1-0ប៉ាកេតារករបបបញ្ចូលទីពីការបញ្ជូនដោយតារាឆ្នាំ Neymar នៅនាទីទី72ក្នុងវគ្គជម្រុះ World Cup នៅអាមេរិកខាងត្បូងដែលបានបង្កើតកំណត់ត្រាមិនបរាជ័យក្នុងវគ្គជម្រុះនេះ12ប្រកួតក្រុមរបស់លោកទីតេទទួលបានជ័យជំនះ11លើកនិងស្មើម្ដងក្នុងវគ្គជម្រុះមុនពេលជួបប្រកួតតទល់នឹងអាសង់ទីនដែលជាក្រុមយកឈ្នះពួកគេក្នុងវគ្គប្រដាច់ប្រត Copa America កាលពីខែកក្ដាសូមបញ្ជាក់ថាប្រេស៊ីលជាក្រុមទី3ដែលធានាកៅអីឡើងទៅជុំប្រដាច់ប្រត FIFA World Cup ដែលឆ្លងកាត់វគ្គជម្រុះបន្ទាប់ពីក្រុមមកពីអឺរ៉ុបអាឡម៉ង់និងដាណាម៉ាកគណៈកតាទទួលបានកៅអីដោយស្វ័យប្រវត្តិក្នុងនាមជាក្រុមម្ចាស់ផ្ទះអត់ចង់បានលោក Conte បានខ្វែងគំនិតជាមួយប្រធានក្លឹបជំវិញការចង់បានខ្សែប្រយុទ្ធឆ្នោតរបស់ R.Madrid រូបនេះមកកាន់ Spurs អ្នកចាត់ការថ្មីលោក Antonio Conte បានបដិសេធនូវគំនិតរបស់ប្រធានក្លឹបលោក Daniel Levy ជំវិញការចង់បានខ្សែប្រយុទ្ធស្លាប់ Eden Hazard របស់ក្រុម R.Madrid មកចូលរួមជាមួយថតធម្មរបស់ Spurs នេះបញ្ជាក់តាមសេចក្តីការរបស់កាសែតនៃប្រទេសអេស្ប៉ាញមែនទែនទៅលោក Conte គឺមានផែនការច្បាស់លាស់ដើម្បីនាំចូលខ្សែប្រយុទ្ធម្នាក់នាខែមករាខាងមុខនេះរួចរាល់ហើយយ៉ាងណាមិញមុនពេលចេះកងត្រាមកដឹកនាំ Spurs អ្នកចាត់ការសញ្ជាតិអ៊ីតាលីត្រូវបានថ្នាក់លើក្លឹបសន្យាថានឹងផ្តល់កញ្ចប់ទឹកប្រាក់ដើម្បីចុះគាំទ្រនាំយកកីឡាករឌូសានវ៉ាឡាវិកពីក្រុង Fiorentina មកកាន់ទឹកដី Tottenham Stadium ក្នុងនោះដែរកាសែត El Chiringuito បានចុះផ្សាយថាប្រធានក្លឹបលោក Levy ហាក់ពេញចិត្តនឹងចង់ចុះគាំទ្រយក Eden Hazard មកកាន់ទឹកដីប្រទេសអង់គ្លេសជាខ្លាំងប៉ុន្តែលោក Conte មិនបានគ្រប់គ្រងលើកម្រិតនេះទេដោយសារកំឡុងពេលដែលលោកដឹកនាំនៅ Chelsea Hazard គេហាក់មិនសូវប្រឹងប្រែងវឹកហាត់ប៉ុន្មានឡើយដូច្នេះហើយទើបលោកមិនចង់បានខ្សែប្រយុទ្ធសញ្ជាតិ Basic រូបនេះមករួមក្រុមឡានមិនខ្ចីជី Neymar ជិះសត្វអថងភីកាចៈតម្លៃ15លានដុល្លារមកវឹកហាត់នៅពេលដែលអ្នកមានលុយវណ្ណៈនិងឥទ្ធិពលនៃគេឈ្មោះល្បីល្បាញប្រកបណាស់គ្រប់ពេលដែលបង្ហាញខ្លួនតែងតែត្រូវបានគេកោតសម្គាល់ជាខ្លាំងនៅសកម្មភាពក៏ដូចជារបស់របរប្រើប្រាស់ទាំងសម័យទំនើបដែលបានទិញក្នុងតម្លៃថ្លៃថ្លៃជាដើមជាក់ស្ដែងក្រុមជម្រើសជាតិប្រេស៊ីល Neymar បានខ្លាចជាចំណុចកណ្ដាលនៃការចាប់អារម្មណ៍សាជាថ្មីម្ដងទៀតបន្ទាប់ពីរុកលោកបានមកដល់ប្រទេសប្រេស៊ីលក្នុងការវឹកហាត់ជាមួយនឹងការជិះអថងភីកាចៈដែលមានតម្លៃថ្លៃមិនគួរឲ្យជឿជាស្ដែងលោកប៉ាស៊ីងហ្គោរុកនេះបានមកដល់ប្រទេសប្រេស៊ីលជាមួយអូថាំភីកាចៈដែលជាម៉ាក់ Mercedes ពណ៌ខ្មៅទោះខ្លួនតែម្ដងដែលត្រូវបានគេបានប្រមាណតម្លៃស្មានរហូតដល់ទៅ15លានដុល្លារអាមេរិកឯណោះយោងតាមឌីរីយ៉ូ AS ក្រុមហ៊ុន Airbus បាននិយាយថាអូថាំភីកាចៈមានឈ្មោះ Airbus H135 របស់កីឡាករវ័យ27ឆ្នាំមានសមត្ថភាពផ្ទុកអ្នកដំណើរបានរហូតដល់ទៅ10នាក់វិញមិនរាប់បញ្ចូលអ្នកបើកយន្តហោះឬសហពីឡុតនោះទេតាមប្រភពបន្តទៀតបាយដឹងថាអថងភីកាចៈដែលមានតម្លៃថ្លៃមួយនេះមានលក្ខណៈពិសេសព្រោះតែវាមានចង្កឹះលេខត្រូវបានរចនាឡើងសម្រាប់ទាំងការប្រើប្រាស់ស៊ីវិលមិនត្រឹមតែប៉ុណ្ណោះវាថែមទាំងមានឧបករណ៍សម្រាប់ជំនួយក្នុងសេវាវេជ្ជសាស្ត្រនិងសង្គ្រោះផងដែរសារភាពត្រង់ត្រង់លោក Pochettino ថាលោកពិបាកក្នុងការបង្វឹកកីឡាករឆ្នើមរបស់ PSG ទាំងនេះណាគ្រូបង្វឹកក្រុម Paris Saint-Germain លោក Mauricio Pochettino សារភាពតាមត្រង់ថាលោកពិបាកក្នុងការបង្វឹកកីឡាករ Neymar, Kylian Mbappé និង Lionel Messi ណាស់ជាការពិតណាស់ការដែលមានកីឡាករឆ្នាំ3រូបខាងលើមករួមក្រុមគឺវាប្រៀបបានដូចជាមានសមិទ្ធផលមួយដ៏អស្ចារ្យចឹងសម្រាប់ PSG ទោះជាយ៉ាងណាលោក Pochettino នៅតែមានអារម្មណ៍មួយថាការដែលចង់បង្វឹកពួកគេឲ្យលេងស្របទៅតាមចិត្តសាស្ត្ររបស់លោកវាហាក់ដូចជាមានការលំបាកខ្លាំងលោក Pochettino បាននិយាយថាខ្ញុំគិតថាការបង្វឹកពួកគេឲ្យស្របតាមទម្រង់លេងរបស់ក្រុមនៅលើទីលានគឺពិតជាពិបាកណាស់ព្រោះថាពួកគេគឺជាកីឡាករដែលមានទេពកោសល្យខ្ពស់ស្រាប់ហើយអ្វីដែលពួកគេត្រូវការនោះគឺពេលវេលានៅជាមួយគ្នាឲ្យបានយូរដើម្បីយកចិត្តគ្នាប៉ុណ្ណោះមួយវិញទៀតពួកគេលេងទៅតាមតែអារម្មណ៍របស់ពួកគេក៏ប៉ុន្តែការលេងរបស់ពួកគេគឺពោរពេញដោយគុណភាពភាពវៃឆ្លាតនិងមានទំនួលខុសត្រូវច្បាស់លាស់អ្នកទាំងអស់គ្នាដឹងហើយថាពួកគេមកទីនេះគឺដើម្បីជោគជ័យហើយសម្ពាធដែលពួកគេកំពុងមាននោះគឺការព្យាយាមយកជ័យជំនះជូនក្រុមនេះឯងជាអ្នកណាលោក Perez ថាលោកធ្លាប់តាក់ទងចង់បានអតីតកីឡាករឆ្នើមរបស់ PSG រូបនេះតែចុងក្រោយត្រូវបរាជ័យដោយសារប្រធានក្លឹប Real Madrid លោក Florentino Perez ថាលោកធ្លាប់តាក់ទងទៅ Zlatan Ibrahimovic ការគេប្រកបអាជីពនៅ Paris Saint-Germain ដើម្បីឲ្យគេមកចូលរួមនៅអេស្ប៉ាញវិញប៉ុន្តែចុងក្រោយត្រូវបរាជ័យដោយសារគេទាមទារថ្លៃឈ្នួលខ្ពស់ហួសហេតុពេកជាការពិតណាស់កាលពីឆ្នាំ2012 Zlatan បានផ្លាស់មកពីក្លឹប AC Milan មកចូលរួមជាមួយ PSG ក្នុងតម្លៃខ្លួន20លានអឺរ៉ូឬប្រមាណ22លានដុល្លារបន្ទាប់មកគេក៏បានរួមចំណែកជួយក្រុមបានឈ្នះពានជើងឯកលីគកំពូលបារាំងបានបុរដីកាជាប់គ្នាផងដែរលោក Perez បាននិយាយថាខ្ញុំចង់បាន Zlatan ខ្លាំងណាស់កាលគេនៅ PSG ព្រោះអីបាននិយាយទៅកាលនោះគេល្អសុតសឹងតែស្មើកម្រិតរបស់ Cristiano Ronaldo ហើយអញ្ចឹងហើយទើបខ្ញុំចង់បានគេជាដៃគូប្រយុទ្ធដើម្បីផ្ដួល Barcelona ពីកំពូលតារាងស្របពេលដែលកំពុងធ្វើការចរចារឿងផ្ទៃមកខ្ញុំឃើញថា Zlatan គេគ្មានឆន្ទៈក្នុងការមកជួយក្រុមទេគឺគេដាក់គោលដៅមកគឺដើម្បីតែលុយប៉ុណ្ណោះគ
គេបានទាមទារប្រាក់ឈ្នួលច្រើនជាងរ៉ូណាល់ដូគុណនឹងពីឯណោះដល់ពេលអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាគេចង់បានលុយខ្ញុំជាងខ្ញុំចង់បានគេមករួមក្លឹបទៀតដូច្នេះហើយទើបខ្ញុំសម្រេចចិត្តបោះបង់រូបគេវិញមែនឬ Xavi ចង់បានកីឡាកររូបនេះមករួមក្រុមវិញលោកគ្រូបង្វឹកដែលទើបតែតែងតាំងថ្មី Xavi Hernandez ត្រូវបានគេរាយការណ៍ថាចង់បានខ្សែប្រយុទ្ធ Francisco Trincao ត្រឡប់មករួមក្រុមវិញក្រោយ Barcelona បានដាក់គេឲ្យទៅក្លឹប Wolves ជ័យជើង Trincao ផ្ទេរពីក្លឹប Braga មក Barcelona កាលពីឆ្នាំ2020ដែលបានបង្ហាញខ្លួនបានជាង30ប្រកួតនៅទឹកដី Camp Nou ក្រោមការដឹកនាំរបស់លោក Ronald Koeman ប៉ុន្តែ Xavi ចង់បានខ្សែប្រយុទ្ធស្លាបរូបនេះមកវិញក៏ព្រោះតែខ្សែប្រយុទ្ធផ្សេងទៀតក្នុងក្រុមបាននាំគ្នារងរបួសម្នាក់ហើយម្នាក់ទៀតដូចជា Ousmane Dembélé ឡែននិងអេនស៊ូហ្វាទីជាដើមដូច្នេះហើយទើប Xavi ចង់ហៅកីឡាករជាតិប៉ូទីហ្គាល់រូបនេះមកវិញគណៈដែលត្រិនខៅមិនទាន់បានសម្រេចចូលទីទេនៅរដូវកាលនេះឲ្យក្លឹប Wolves ដោយឡែក Xavi ក៏ចង់ស្នើឲ្យ Barcelona កាត់បន្ថយពីវេលាខ្ចីជើងរបស់ត្រិនខៅនៅ Wolves ប៉ុន្តែកុងត្រារបស់គេផុសកំណត់នៅថ្ងៃទី31ខែមិថុនាឯណោះអ្នកណាគេអ្នកគាំទ្រ Chelsea កំពុងព្រួយបារម្ភខ្លាចកីឡាករឆ្នើមម្នាក់នេះចាក់ចេញពីក្លឹបនៅខែមករាខាងមុខអ្នកគាំទ្រក្លឹប Chelsea បានបង្ហាញក្តីបារម្ភខ្លាចបាត់បង់ខ្សែការពារឆ្នើមអេនតូនីញ៉ូរូឌីហ្គើបន្ទាប់ពីក្លឹបកំពុងមានទំនាក់ទំនងក្នុងការចង់បានខ្សែការពារសញ្ជាតិហុងការីកីឡាករអាទីឡាសាឡៃជាការពិតណាស់កងត្រារបស់រូឌីហ្គើនៅឯកឡាឋាន Stamford Bridge នឹងអស់សុពលភាពក្រោយបញ្ចប់រដូវកាលនេះហើយដូច្នេះមានន័យថាប៉ះសិនបារូគេមិនបន្តកិច្ចសន្យាថ្មីទេនោះមានន័យថាកីឡាករសញ្ជាតិអាឡឺម៉ង់ខាងលើអាចចាក់ចេញពីក្លឹបបានដោយគ្មានតម្លៃខ្លួនរូគេក៏កំពុងតែមានពិចារណារាមក្នុងការផ្លាស់ទៅកាន់រ៉ាម៉ាឌ្រីតនិងបាយែនម៉ូនីកផងដែរទន្ទឹមនឹងអនាគតរបស់រូឌីហ្គើនៅស្ពេច7 Chelsea ក៏ត្រូវបានគេរាយការណ៍ថាបានទទួលជោគជ័យក្នុងការនាំយកសាឡៃមកកាន់ទឹកដីអង់គ្លេសហើយក្នុងតម្លៃខ្លួន 23.4 លានអឺរ៉ូឬប្រមាណ26លានដុល្លារដែលការដោះដូរនេះកាន់តែធ្វើអ្នកគាំទ្រព្រួយបារម្ភគិតថារូឌីហ្គើទំនងជានឹងចាក់ចេញហើយទើបក្លឹបស្វែងរកអ្នកជំនួសតំណែងល្អហួសម៉ងលោកប៉េបថាលោកបណ្ដាឃើញកីឡាករណាដែលមានភាពអាជីពពេញលក្ខណៈជាងម្នាក់នេះទេអ្នកចាត់ការទូទៅក្លឹប Manchester City លោកប៉េបក៏ដូចយល់បានសារភាពថាលោកបណ្ដាឃើញកីឡាករបាទាត់មួយរូបណាដែលមានភាពអាជីពជាកីឡាកររបស់ Lewandowski ឡើយជាការពិតណាស់លោកប៉េបធ្លាប់បានធ្វើការងារជាមួយ Lewandowski នៅចន្លោះឆ្នាំ2013ដល់2016ជាមួយ Bayern Munich ហើយពេលនោះអ្នកទាំងពីរធ្លាប់បានរួមចំណែកជួយក្រុមឈ្នះពានរង្វាន់ជាច្រើនមែនទែននៅក្នុងស្រុកដូចជា Bundesliga និង DFB Pokal ជាដើមលោកប៉េបបាននិយាយថា Lewandowski ជាកីឡាករដែលមានភាពអាជីពជាងគេដែលខ្ញុំធ្លាប់បានជួបកាយវិការរបស់គេបានបង្ហាញឲ្យគ្រប់គ្នាបានឃើញហើយព្រមលូអត់បាសាចង់ចូលចែកចើយយកតារាជួរមុខរបស់ Chelsea យោងតាមស្រីរីកាក្លឹបបាសេឡូណាចង់ទាញយកខ្សែប្រយុទ្ធ Timo Werner ពី Chelsea នៅខែមករាខាងមុខនេះកីឡាករសញ្ជាតិអាឡឺម៉ង់រូបនេះបានផ្ទេរពីក្លឹប RB Leipzig មកកាន់ទឹកដី Stamford Bridge កាលពីឆ្នាំ2020នឹងបានចូលលេងយកញប់ប្រាំការដឹកនាំរបស់លោក Thomas Tuchel ប៉ុន្តែក្រោយការមកដល់របស់រមលូកាគូគឺ Werner ពុំបានចូលលេងទៀងទាត់ដូចមុនទេសារព័ត៌មានម៉ាកាបានបង្ហាញឲ្យដឹងថាដោយសារឃើញសន្តិភាពបែបនេះក្លឹបបាសេឡូណាសម្លឹងចង់បានគេមករួមក្រុមក្រោយដឹកនាំរបស់លោក Xavi Hernandez ដោយសារក្រុមខ្លាំងនៅតំបន់កាតាឡង់មួយនេះនៅខ្វះខ្សែប្រយុទ្ធបន្ទាប់ពី Sergio Aguero ត្រូវអវត្តមាន3ខែដោយសារត្រូវតាមដានចង្វាក់បេះដូងហើយ Ousmane Dembélé ក៏រងរបួសអេនស៊ូហ្វាទីដែលជាកីឡាករឆ្នើមបានស្នងលេខ10បន្ទាប់ពីលានមេស៊ីក៏បានរងរបួសដែរដូច្នេះហើយទើប Xavi ចង់បានខ្សែប្រយុទ្ធមកបន្ថែមTimo Werner រកបាន12គ្រាប់ក្នុងការបង្ហាញខ្លួន40ប្រកួតឲ្យ Chelsea ដែលជាស្ថិតិមួយមិនសូវល្អសម្រាប់ខ្សែប្រយុទ្ធហើយការលេងរបស់គេក៏មិនសូវល្អដោយការរំពឹងទុករបស់ក្លឹបដែរខណៈដែលនៅរដូវកាលថ្មីនេះគេរកបានតែ1គ្រាប់គត់ជើងចាស់រូបនេះចង់ឲ្យ Real Madrid បន្តកងត្រាឲ្យមួយឆ្នាំទៀតមុនពិចារណាចូលនិវត្តន៍យោងតាមសារព័ត៌មាន Diario AS បានដឹងថាខ្សែបម្រើ Luka Modric ចង់ឲ្យក្លឹប Real Madrid បន្តកងត្រាឲ្យមួយឆ្នាំទៀតគឺរហូតដល់ឆ្នាំ2023ខណៈកិច្ចសន្យាបច្ចុប្បន្នរបស់គាត់នឹងផុតកំណត់នៅចុងរដូវកាលនេះដោយឡែកគោលដៅផ្ទាល់ខ្លួនផ្សេងទៀតរបស់កីឡាករវ័យ36ឆ្នាំរូបនេះគឺចូលរួមការប្រកួត World Cup ឆ្នាំ2022និងចង់លេងនៅកីឡាឋាន Benebu ដែលទើបតែកែលម្អថ្មីក្នុងនាមជាកីឡាកររបស់ Real Madrid ផងដែរបន្ទាប់ពីនោះគាត់នឹងអាចពិចារណាជួយស្បែកជើងពីបាល់ទាត់តែម្ដងជាមួយគ្នានេះយោងតាមរបាយការណ៍ដែលអាចទុកចិត្តបានមួយបានអះអាងថាក្លឹប Real Madrid នឹងមិនបដិសេធចំពោះការបន្តកងត្រាឲ្យ Modric ទេទោះបីជាពេលនេះខាងក្លឹបមិនទាន់បានគិតគូរអំពីរឿងនេះក៏ដោយខ្ញុំចង់ប្រៀបធៀបលោកមេតសេះថាគ្មានអ្នកណាអាចជំនួសកន្លែងរបស់ដុតកីឡាកររីម៉ាឌ្រីតរូបនេះបានទេវីរៈបរិសុទ្ធរបស់ក្រុមជម្រើសជាតិអាឡឺម៉ង់លោកឡូថាមេតសេះថាដេវីតអាឡាបាមិនអាចប្រៀបធៀបជាមួយសឺជីអូរ៉ាម៉ូសបានទេព្រោះគេនៅខ្វះខាតភាពជាអ្នកដឹកនាំជាការពិតណាស់អាឡាបាបានមកចូលរួមជាមួយរីម៉ាឌ្រីតកាលពីដើមរដូវក្តៅកន្លងទៅនេះដោយគ្មានតម្លៃខ្លួនដើម្បីមកស្នងស្លាកអាយលេខ4របស់រ៉ាម៉ូសស្របពេលដែលគេផ្លាស់ទៅ PSG ដោយគ្មានតម្លៃខ្លួនដូចគ្នាបន្ទាប់ពីចំណាយពេលអស់16ឆ្នាំជាមួយរីម៉ាឌ្រីតមកលោកមេសសបាននិយាយថារីម៉ាឌ្រីតហាក់ដូចជាបាត់បង់អ្វីមួយយ៉ាងពេលគ្មានរ៉ាម៉ូសខ្ញុំយល់ស្របហើយថាអាឡាបាគឺជាកីឡាករដ៏ល្អម្នាក់ប៉ុន្តែគេហាក់ដូចជាគ្មានភាពមឹងម៉ាត់ភាពជាអ្នកដឹកនាំក្រុមបានល្អដោយរ៉ាម៉ូសទេស
ាហាវម្ល៉េះគឺបង្វឹកកម្ពុជារូបនេះគ្រាន់តែទទួលបានសំណងក្រោយពេលក្លឹបបណ្ដឹងចេញពីដំណែងបានរហូតដល់ជិត100លានផោនយោងតាមការសរសើរថ្មីមួយបានបង្ហាញថាអ្នកចាត់ការរបស់ក្រុម AS Roma លោកជូសេ ម៉ូរីញ៉ូគ្រាន់តែទទួលបានសំណងទឹកប្រាក់ក្រោយពេលក្លឹបនៅក្របខ័ណ្ឌព្រីមៀរលីកបណ្ដឹងចេញពីដំណែងបានរហូតដល់ទៅជិត100លានផោនឬប្រមាណជា134លានដុល្លារអាមេរិកគូបញ្ជាក់ថារបាយការណ៍ខាងលើគេគិតតែពីពលាដែលលោកមូរីញ៉ូដឹកនាំក្លឹបនៅក្របខ័ណ្ឌព្រីមៀរលីកប៉ុណ្ណោះក្នុងនោះលោកធ្លាប់ដឹកនាំក្រុមឆែលស៊ីបាន2ដងពលគឺចន្លោះពីឆ្នាំ2004ដល់2007និងលើកទី2ចន្លោះពីឆ្នាំ2013ដល់2015ចំណែក Manchester United លោកធ្លាប់ដឹកនាំចន្លោះពីឆ្នាំ2016ដល់2018និងចុងក្រោយក្រុម Tottenham Hotspur ចន្លោះពីឆ្នាំ2019ដល់2021យ៉ាងណាមិញយោងតាមការសិក្សាស្រាវជ្រាវរបស់គេហទំព័រ101 Great Goals បានឲ្យដឹងថាលោកមូរីញ៉ូធ្លាប់ត្រូវបានក្លឹបនៅ Premier League រួមមាន Chelsea Man U និង Spurs បណ្ដឹងចេញពីតំណែងសរុបចំនួន4លើកហើយក្នុងនោះលោកគឺទទួលបានទឹកប្រាក់សំណងបន្ទាប់ពីការបណ្ដឹងចេញបានរហូតដល់ទៅ98លានផោនឬប្រមាណជា131លានដុល្លារអាមេរិកសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា